Sông chùm riêng xua bởi mật từng ngọt khía bởi mật bàn đăng rụi mà hơi này bởi bà chú bó ní cứ xã rọ đầm rích cùng phong tài bằng cán vọt tầm miền dô thi rồi bọc luôn nơi đồng bọn mà châm bồ bía đại từng tưng rong chăm cả vì bà ha từ lơ bà tị rong bà sân bá cả cho cha sẽ đây ẩm pi cầm bị thi ở vốt nuclear rồi bọ rong mình bàn tầm nà cả miền scenario chỉច្រើនដែលគេបានលើកឡើងថាតើលោកប្រធានាធិបតី Donald Trump នឹងសម្រេចចិត្តចាត់វិធានការយ៉ាងណាតទៅនេះខ្ញុំសូមជូនអត្ថបទស្រាវជ្រាវមួយដែលចងក្រងដោយសាស្ត្រាចារ្យសាកលវិទ្យាល័យនៅសហរដ្ឋអាមេរិកនេះតកតងជាមួយនឹង scenario ចំនួន4ដែលអាចនឹងកើតមានឡើងប្រសិនបើសហរដ្ឋអាមេរិកបើកការវិប្រហារទៅលើប្រទេសអ៊ីរ៉ង់ក៏ប៉ុន្តែមុនដំបូងនេះតើអ្វីទៅដែលអាចនឹងឈានទៅដល់ការវាយប្រហារតើការវាយប្រហារមានទ្រង់ទ្រាយបែបណាចំណុចទី1ដែលអ្នកវិភាគបានរកឃើញនោះគឺថាប្រកាសណាស់គឺសង្គ្រាមរបស់សហរដ្ឋអាមេរិកទៅលើប្រទេសអ៊ីរ៉ង់ហ្នឹងគឺប្រហែលជាមិនមែនជាសង្គ្រាមដើម្បីចូលទៅកាន់កាប់ប្រទេសអ៊ីរ៉ង់នោះទេពីព្រោះអីសញ្ញានានាបានបង្ហាញថាសហរដ្ឋអាមេរិកមិនបានត្រៀមកងទ័ពជើងគោករបស់ខ្លួនដើម្បីការគ្រប់គ្រងទៅលើប្រទេសអ៊ីរ៉ង់ទេគឺភាគច្រើនគឺត្រៀមកម្លាំងទ័ពតាមជើងទឹកហើយនឹងជើងអាកាសដែលអាចនឹងបើកការវាយប្រហារតែម្ដងគឺដូច្នេះមិនមានចេតនាឬក៏សូចនាករឬក៏ជាសញ្ញាណាមួយដែលថាអាមេរិកនឹងទៅកាន់កាប់នៅក្នុងប្រទេសអ៊ីរ៉ង់នោះទេបាទទី2គឺអ្វីដែលអ្នកវិភាគមើលឃើញនោះគឺលោកប្រធានាធិបតី Donald Trump ប្រហែលជានឹងកិច្ចឲ្យផុតពីកំហុសក្នុងពេលកន្លងមករបស់ប្រធានាធិបតីមុនរបស់សហរដ្ឋអាមេរិកដែលយកគំរូនៃប្រទេសអ៊ីរ៉ាក់មកដាក់គឺសហរដ្ឋអាមេរិកបញ្ជូនកងទ័ពជើងគោកទៅហើយប្រយុទ្ធនៅជើងគោកដែលបានបណ្ដាលឲ្យកងទ័ពរបស់សហរដ្ឋអាមេរិកស្លាប់បាត់បង់ជីវិតជាច្រើនហើយថែមទាំងគ្រប់គ្រងទៅលើប្រទេសអ៊ីរ៉ាក់ដែលលោកប្រធានាធិបតី Trump បានចាត់ទុកថានេះគឺជាការមួយប្រព្រឹត្តនៅកំហុសដ៏ធំពីខាងសហរដ្ឋអាមេរិកដូច្នេះលោកប្រហែលជានឹងមិនបង្កើតកំហុសបែបនេះសម្រាប់អាណត្តិរបស់លោកនោះទេហើយចំណុចទី3ខាងភាគីអ៊ីរ៉ង់វិញក៏ហាក់ដូចជាដឹងខ្លួនដែរថាឥឡូវនេះប្រហែលជាសហរដ្ឋអាមេរិកគឺប្រើល្បិចដូចមុនទៀតហើយកាលពីពេលមុនគឺកំពុងតែចរចារវាងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ង់អំពីកម្មវិធីនុយក្លេអ៊ែរនោះសប្តាហ៍ប្រទេសអ៊ីរ៉ង់ដោយថាទម្លាក់ដៃមិនសូវមានការប្រុងប្រយ័ត្នសហរដ្ឋអាមេរិកបើកការវាយប្រហារតែម្ដងដូច្នេះគឺប្រហែលជាល្បិចនេះមិនអាចនឹងធ្វើដាក់ប្រទេសអ៊ីរ៉ង់បានទេអ៊ីរ៉ង់ឥឡូវនេះកំពុងតែមានការប្រយ័ត្នប្រយែងហើយចំណុចទី4នោះគឺបើតាមការសង្កេតឃើញគឺក្រោយពីមានការបង្ក្រាបទៅលើក្រុមបាតកោតវ៉ាដែលដើរតាមផ្លូវនានានៅក្នុងប្រទេសអ៊ីរ៉ង់ក្នុងពេលកន្លងមកដែលអាជ្ញាធរបានបង្ក្រាបរហូតដល់មានអ្នកស្ដាប់រាប់ពាន់អ្នកនោះគឺកងកម្លាំងឆ្មាំជាតិរបស់អ៊ីរ៉ង់កងកម្លាំងសន្តិសុខរបស់អ៊ីរ៉ង់គឺមិនទាន់បានត្រឡប់មកបន្ទីវិញនោះទេពួកគេនៅត្រៀមលក្ខណៈការពារយ៉ាងខ្លាំងតែម្ដងនៅគ្រប់ចំណុចសំខាន់មិនត្រឹមតែប៉ុណ្ណោះទេគឺក្នុងពេលដែលទន្ទឹងរង់ចាំថាសហរដ្ឋអាមេរិកអាចនឹងវាយប្រហារនោះគឺមន្ត្រីសន្តិសុខរបស់អ៊ីរ៉ង់បានខិតខំតាមគំនិតបណ្ដាញចារកម្មរបស់អ៊ីស្រាអែលពីព្រោះក្នុងការវាយប្រហារកាលពីខែមិថុនាឆ្នាំ2025គឺដោយសារតែកម្លាំងចារកម្មរបស់អ៊ីស្រាអែលបានជ្រៀតចូលទៅក្នុងកម្លាំងចារកម្មរបស់ខាងអ៊ីរ៉ង់ធ្វើឲ្យការវាយប្រហារទៅលើគោលដៅហ្នឹងគឺបានចំគោលដៅជាច្រើនឥឡូវនេះគឺអ៊ីរ៉ង់បានសិក្សាពីចំណុចនេះហើយចំណុចទី5គឺការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកនេះគឺទំនងជាមិនខុសអ្វីពីការដែលកើតឡើងកាលពីសង្គ្រាមកាលពី12ថ្ងៃមុននោះទេបាទបើដូច្នេះមែនគឺអ៊ីរ៉ង់កំពុងតែទប់ស្កាត់អ្វីដែលនឹងកើតមានឡើងដែលជាផលវិបាកហើយច្បាស់ណាស់គឺថាសហរដ្ឋអាមេរិកប្រកាសជានឹងសម្ដៅទៅលើមេដឹកនាំជាន់ខ្ពស់របស់ប្រទេសអ៊ីរ៉ង់មេទ័ពមេរដ្ឋមន្ត្រីឬក៏អ្នកជំនាញនុយក្លេអ៊ែរដែលសហរដ្ឋអាមេរិកបានកំទេចនៅពេលមុនបាទដូច្នេះវាចូលដល់ចំណុចទី6បើសិនជាក្នុងករណីដែលសហរដ្ឋអាមេរិកកំទេចមេដឹកនាំទាំងអស់នេះ
ប៉ះទៅដល់ចំបាទមេដឹកនាំជាន់ខ្ពស់គឺលោកអាយ៉ាតូឡាខាមេនីតើរឿងអ្វីនឹងកើតមានឡើងប្រសិនបើមេដឹកនាំកម្ពុជាបានស្លាប់នៅក្នុងការវាយប្រហារនេះពីព្រោះការវាយប្រហារកាលពីខែមិថុនាឆ្នាំមុនគឺប៊ីតែនឹងធ្វើឲ្យខាងអ៊ីរ៉ង់នោះគឺស្លាប់បាត់បង់ជីវិតបាទហើយដូច្នេះឥឡូវនេះតើរឿងនឹងកើតឡើងយ៉ាងណាបើសិនបើមេដឹកនាំអ៊ីរ៉ង់ជាន់ខ្ពស់នេះស្លាប់បាត់បង់ជីវិតអ្នកជំនាញក៏ថាមានសេណារីយ៉ូចំនួន4នឹងកើតឡើងសម្រាប់ប្រទេសអ៊ីរ៉ង់នៅពេលនោះគឺសេណារីយ៉ូទី1អាចនឹងលេចចេញនៅបាទរបបប្រជាធិបតេយ្យមួយដែលប្រជាពលរដ្ឋអ៊ីរ៉ង់ជាច្រើនចូលចិត្តហើយចង់បានយ៉ាងខ្លាំងដើម្បីដឹកនាំតាមលទ្ធិប្រជាធិបតេយ្យបាទវាជាឱកាសមួយបើសិនជាសហរដ្ឋអាមេរិកវាប្រហារក៏ប៉ុន្តែអ្នកជំនាញក៏គាត់ថាប៉ុន្តែការវាប្រហារតែតាមអាកាសមួយមុខតែប៉ុណ្ណោះគឺมันអាចនឹងផ្ដួលរំលំរបបនោះបានទេគ្រាន់តែខូចខាតប្រសិនបើគ្មានជំនួយធំដុំណាមួយពីបរទេសដែលមកដល់ពេលនេះគឺហាក់ដូចជាមិនមានសញ្ញាណាថាបរទេសនឹងផ្ដល់ជំនួយដើម្បីជួយទៅប្រជាពលរដ្ឋអ៊ីរ៉ង់នោះទេសូម្បីតែសហរដ្ឋអាមេរិករដ្ឋបាលលោកត្រាំក៏ហាក់ដូចជាមិនមានដែរដូច្នេះចឹងសេណារីយ៉ូទី1ដែលថាអាចនឹងដួលរលំរបបនេះឈានមកកាន់ដឹកនាំតាមរបៀបប្រជាធិបតេយ្យហាក់ដូចជាមិនបានទេដូច្នេះវាមានសេណារីយ៉ូទី2សេណារីយ៉ូទី2គឺអាចដែលសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលគឺនឹងប្រទេសនៅបណ្ដាសមុទ្រឈូងសមុទ្រមួយចំនួនសមុទ្រ Pax គឺអាចនឹងបង្កើតឡើងវិញនៅរបបរាជានិយមនៅក្នុងប្រទេសអ៊ីរ៉ង់គឺតាមរយៈការលើកបន្ទប់ព្រះអង្គម្ចាស់ Shah Reza Pahlavi ឲ្យព្រះអង្គឡើងគ្រងរាជ្យបាទពីព្រោះអីបាទខាងអ៊ីស្រាអែលក៏ទំនងជាពេញចិត្តនឹងព្រះអង្គហើយខាងប្រចាំប្រទេសហ្នឹងគឺក៏ពេញចិត្តនឹងព្រះអង្គផងដែរក៏ប៉ុន្តែអ្វីដែលជាចំណុចមិនស្ទើរតែមិនអាចទៅរួចនោះគឺប្រជាជនអ៊ីរ៉ង់មួយចំនួនដែលខាងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ស្ដេចយូហៃនោះគឺហាក់ដូចជាមានអារម្មណ៍នឿយណាយធុញទ្រាន់ប្រហែលជាគេមិនអាចនឹងទទួលយកមេដឹកនាំមួយទៀតដែលជាអ្នករាជានិយមមកគ្រប់គ្រងពួកគេទេពួកគេចង់បានលទ្ធិប្រជាធិបតេយ្យចង់មានសេរីភាពនៅក្នុងការបញ្ចេញមតិនិយាយអ្វីបានរបៀបជាប្រចាំប្រទេសបាទដូច្នេះសេណារីយ៉ូទី2ក៏ទំនងជានឹងមិនអាចកើតមានឡើងបានដែរដូច្នេះសេណារីយ៉ូទី3គឺបានន័យថាការកំទេចរបស់សហរដ្ឋអាមេរិកហើយគឺទុកឲ្យប្រទេសអ៊ីរ៉ង់មួយហ្នឹងវិវត្តទៅតាមដំណើរការរបស់វាគឺคล้ายទៅជាអ្នកណាខ្លាំងដែលនឹងមកដឹកនាំគឺคล้ายទៅជារដ្ឋមួយដែលបាទមិនជោគជ័យទេរដ្ឋដែលមានបញ្ហាសង្គ្រាមស៊ីវិលរឿងអ្វីកើតឡើងនៅក្នុងនោះជាច្រើនបាទនេះគឺជាសេណារីយ៉ូមួយដែលអ្នកជំនាញក៏ថាប្រហែលជាអ៊ីស្រាអែលនឹងចូលចិត្តពីព្រោះអីអ៊ីស្រាអែលមិនចង់ឲ្យប្រទេសអ៊ីរ៉ង់មួយដែលខ្លាំងក្លានោះទេបាទហើយដូច្នេះវាមានសង្គ្រាមស៊ីវិលបែកបាក់ជាតិសាសន៍អញ្ចឹងទៅគឺទុនខ្សោយដែលมันអាចបង្កការគំរាមកំហែងទៅដល់អ៊ីស្រាអែលបានក៏ប៉ុន្តែបណ្ដាប្រទេសនៅតំបន់ជើងសមុទ្រ Pax ដែលកាន់សាសនាអ៊ីស្លាមមួយចំនួនគាត់អត់ចង់បានសេណារីយ៉ូបែបនោះទេពីព្រោះបើកាលណារឿងនឹងកើតឡើងទៅគឺប្រកាសណាស់គឺនៅក្នុងតំបន់នោះមានអស្ថិរភាពបាទដូចជាក្នុងពេលកន្លងមកគឺនៅអ៊ីរ៉ាក់នៅសេរីហ្នឹងគឺមានការលំបាកទៅដល់ការធ្វើពាណិជ្ជកម្មហើយមានការចេញនៅអ្នកដែលជនភៀសខ្លួនអីជាច្រើនមកទៅក្នុងតំបន់នោះផងដែលបណ្ដាប្រទេសនៅប្លុកអារ៉ាប់មួយចំនួនមិនចង់ឃើញទេដូច្នេះសេណារីយ៉ូទី4គឺធ្វើយ៉ាងណាឲ្យពួកដែលកងឆ្មាំជាតិហ្នឹងបាទនៅបន្តការអំណាចដោយគំតិចតែមេដឹកនាំដែលមានលក្ខណៈជាសាសនាតឹងរឹងនៅក្នុងប្រទេសអ៊ីរ៉ង់ហ្នឹងគឺឲ្យពួកយោធាហ្នឹងគ្រប់គ្រងអំណាចវិញពីព្រោះអីសេណារីយ៉ូបែបនេះក៏វាស្រដៀងគ្នាជាមួយនឹងប្រទេសអារ៉ាប៊ីសាអូឌីដែរគឺមេដឹកនាំនៅទីនោះតឹងរឹងរដ្ឋបတ်ក៏ប៉ុន្តែការធ្វើពាណិជ្ជកម្មទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកនៅដដែលក៏ប៉ុន្តែពួកនោះប្រកាសណាស់គឺការដឹកនាំគ្មានអ្វីខុសពីបច្ចុប្បន្នទេបើជាមានការតឹងរឹងគៀបសង្កត់ប្រជាពលរដ្ឋបន្ថែមទៀតបាទហើយទោះបីជាក្នុងលក្ខណៈបែបណាក៏ដោយគឺខាងប្លុកអារ៉ាប់បាទជាភាសាអារ៉ាប៊ីសាអូឌីអីហ្នឹងគឺប្រហែលជាអាចនឹងទទួលបានពីព្រោះវាមានលក្ខណៈស្រដៀងនឹងពួកគេហើយខាងអ៊ីស្រាអែលក៏ប្រហែលជាមិនជំទាស់ខ្លាំងប៉ុន្មានដែរប៉ុន្តែអ្វីដែលអ្នកជំនាញគាត់ចង់ដឹងថាតើអ្នកដែលទទួលបានឬមិនបានគឺសហរដ្ឋអាមេរិក
តើសហរដ្ឋអាមេរិកព្រមនឹងអាចទទួលយករបបមួយដែលកាន់កាប់ដោយពួកយោធាហើយដឹកនាំរបៀបផ្ដាច់ការយ៉ាងខ្លាំងទៅលើប្រជាពលរដ្ឋអ៊ីរ៉ង់ឬយ៉ាងណាបាទនេះគឺជាសេណារីយ៉ូ4ដែលអ្នកជំនាញបានលើកឡើងពាក់ព័ន្ធជាមួយនឹងប្រទេសអ៊ីរ៉ង់ប្រសិនបើសហរដ្ឋអាមេរិកបើកការវាយប្រហារតើវាយប្រហារបែបណាសេណារីយ៉ូខាងលើបានជម្រាបជូនប្រិមិត្តអស់ហើយបាទនៅពេលខាងមុខប្រសិនបើមានអ្វីថ្មីទៀតខ្ញុំនឹងស្រាវជ្រាវមកជម្រាបជូនប្រិមិត្តទាំងអស់គ្នានៅពេលនេះសូមអរគុណសូមជម្រាបលា